មួអីហេខ្ញុំសួរឈ្មោះមិនសួរអានេះទេមួអីឈ្មោះខ្ញុំមិនលោកមិនប្រយប់នឹងឈ្មោះខ្ញុំអឺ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 ជាប់ហើយមើលទៅណាអាងប់នេះក៏ចឹងដែរណាមិននៅឲ្យស្ងៀមអត់ទេដូចឯងមានភ្នែកមានជាកស្ដាប់គេចឹងសុំចូលទៀតមួយសៃសោសាយអញអត់ចេះសេទៀតណាសោអញដាក់សោអោអញអត់ចេះសេអញគូសរូបមនុស្សសោយអូយលោកមេប្រយោគអេអេសោយខ្ពស់ម៉េអំបើមិនខ្ពស់មិនឃើញឈ្មោះជិលៀងអីរាំរាំវ៉ាអីច្បាក់អឺញាក់ហ៎ញាក់បង្ហាញម៉ូដដែរញាក់ដែរអីហើយអាចយកកស៊ូហត់ពីងាប់នឹងចកត់3ដងអត់ព្រមទៅបានជើញហើយអាសុំជើញអ្នកងាប់បាត់ទៅវាមួយនឹងរៀងខ្នះខ្នែងជាងគេម៉េចវិញអញឃើញនឹងឆ្អែកតោកតរោមកអញហ៎មួយអីក្រោមជីអត់ចោះងប់មុខអត់ជាងភ្លើងផ្វានេះទៀតអត់ចោះអើយមើលមុខមិនអត់ខ្ចោះដល់ម៉ានអាទឹកដេកលក់ទេអញនោះមុខឈ្មោះក្នុងជីជាតិក្នុងជីជាតិចាំកតកំឲ្យស្លាមអឺអ្នកកតមិនងាយស្លាមមួយទេពធីតាកញ្ញាតបាឡាមានរ៉េតចុះឈ្មោះពួកអននេះយ៉ាប់មកហេណាស់កត់លួតឯងនោះអត់ចេះកត់ទេមុំម៉ែណាវែងជាងអាទិភ្លើងទៀតទេពធីតាកញ្ញាមីតបាឡាអូយអត់ដាក់រ៉េតទេហ៎តបាឡាមានរ៉េតទៀតអីខ្លាំងអើជិះងៃរាំរាំចង្វាក់អីពូកអូនប៉ណ្ណាហេអូតែឈ្មោះបាក់កតអាបតទេបាក់កតទៀតដូដូចាញ់ហើពូកអូនប៉ណ្ណាហេអញអត់ចេះសរសេរអញគូរូបអូនគូរូបអីបបាសេះដូបតទៅតែបាត់មន់ស្រែបលែសាអីគេបាត់មន់ស្រែបលែសាមន់ស្រែបលែសាចុយងក់ជិញហាបន្តទី1សូមនាងអឿន
បង្ហាញម៉ូតភ្លេងសំលេងបាត់បង្ហាញម៉ូតចូលចង់ងាប់អ៊ឺអ៊ឺតោះទៀតអេអ៊ឺអ៊ឺងាប់ហើយលោកទៅបាល់កិនសើដែលរំចង់ក៏ដូចកែកបបកៃមិនទេអើយអើយអីគេណែចាស់ដៃងាប់អីគេអីគេនាងខ្ញុំជាប់អឺទៅឲ្យជាប់ខ្នោះមកចាប់យួរជើងអញមឹងមឹងទៅចាស់ជាប់ជាប់អីទៅចាស់បាទអ៊ំប្រុសអ៊ំស្រីលោកប្រុសសូមអញ្ជើញមើលខ្លួនឯងហ៎ឥឡូវនេះកញ្ញាទាំងអស់នេះបានបង្ហាញនូវសមត្ថភាពរៀងខ្លួនអស់ហើយបាទឥឡូវដល់ពេលដល់កូនប្រុសរបស់ខ្ញុំរើសមែនទេបងអីអាណិតខ្ញុំលោកអើយកុំយោមអស់ហ្នឹងអាណិតយ៉ាងម៉េចហ្នឹងបងអីហើយវាថាហើយមិនបានជាឯងដកដង្ហើមធំបែបនេះអមយ៉ាងម៉េចកុំឲ្យគេយករឿងនេះអមហាមខត់គេមិនបាននោះទេបើសិនជាគេពេញចិត្តនោះអ៊ំនឹងរៀបការឲ្យគេភ្លាមណាទោះអ៊ំឯងយកមី2ណាក់3ណាក់ហ្នឹងអត់កូនទេមិនតែឯងដឹងចុះកូនមិនបើគូវាចឹងរហូតណ
ែប៉ៅអីកាហើយមកមករកគូឃើញភ្លឺបាត់ហើយបើមកវាអញគិតអញ្ចឹងតើបានជាអញមិនព្រមរកប្រពន្ធសោះលោកកើយបើមានកូនតែមួយខែក៏ខ្ពែកដែរពីរខែក៏ខ្ពែកដែរវាដល់សុតចៃវណ្ណនោះមានកូនដែរអីឡើងណាដល់ពេលកូនប្រាប់ទៅទេជ្រើសរើសខែកូនសាកូនមើលតែមើលថានោះកញ្ញាកញ្ញាទាំងអស់គេឈរចាំឲ្យកូនរើសកូនរើសតែមើលថាអ្នកណាមួយគឺត្រូវជាគូព្រេងរបស់កូនទៅអ្នកម៉ាអ្នកដែលចុះឈ្មោះមកប្រឡងនៅក្នុងវិមានរបស់យើងនេះពិតជាមានសម្រស់សស្អាតដូចគ្នាទាំងអស់អឺស្អាតលោកអើយចុះភ្នែកអន់ម៉េះជាពិសេសអ្នកនាងកបឡាមានរិទ្ធណាអឺពណ៌ឡើងក្រហមលោកអើយទៅពេទ្យតកែវឲ្យឆាប់ទៅលោកក៏ប៉ុន្តែខ្ញុំដូចជាគ្មាននិស័យជាមួយនឹងនាងទេអូសាធុអ្នកដែលខ្ញុំមាននិស័យនេះគឺអ្នកនាងអឿនអាដែលមិនដឹងថាគេនេះព្រមយកខ្ញុំធ្វើជាគូដែរឬក៏អត់ទេនឹងអឺលោកកើបានតែប៉ុណ្្នឹងតែពីរអ្នកឆ្កែព្រោះគល់ភ្លឺចាជម្រាបសួរអនាគតម៉ែក្មេងងាប់បាត់អត់ទាន់ដឹងស្អីហងម៉ែក្មេងសាកកូនខ្ញុំគិតពេញចិត្តនឹងនាងណាអូឥឡូវនេះខ្ញុំនឹងធ្វើតាមកូនប្រុសរបស់ខ្ញុំខ្ញុំនឹងគិតថាចុះស្ដីដណ្ដឹងនាងធ្វើជាកូនប្រសារបស់ខ្ញុំណាចុះស្ដីកាលទៅម៉ែមិនយូរនោះទេម៉ែកុំឲ្យយូរពេកម៉ែអឺលោកខ្ញុំបញ្ញាប់សំដំណេកណាម៉ែអញតែលឺទេលោកទៅមួយនឹងទេអញលឺនោះអ្នកនាងអើយអ្នកនាងព្រមទទួលខ្ញុំធ្វើជាគូស្វាមីដែរហើយចាអឺខ្ញុំសម្រេចចិត្តមកតាំងពីផ្ទះមកម្លេះបាច់ចឹងមិនបាច់ទៅផ្ទះទេម៉ែនឹងហាយកុំឲ្យខាត់ជើងខ្ញុំគិតថាតម្រន់ទៅដល់ស្័យការក៏សំដំណេកបានយូរដែរអឺត្រូវហើយអើយអត់ប្រកាន់ទេអាដៅវាដល់ហើយតើបងតោះកុំឲ្យតែខាត់ពេកនឹងទៅអឺគេទៅហើយណោយកមកអត់ដេកអញចាំលួចមើលអីឡើយនេះដល់វាវិសាលហើយវិសាលកុំលោកអើយអណិតខ្ញុំបងប្រុសរបស់ឯងបានគូសបានតែមួយនឹងបានហើយលោកនៅតែកូនតែប៉ុណ្ណោះមើលមើលម៉ែអ្នកដែលចូលប្រឡងនៅទីនេះសិតសឹងតែស្អាតទាំងអស់អឺទៀតហើយបាទសារខ្ញុំជិះរើសយកមួយដូចជាស្ដាយមួយខ្លាំងណាអូតែតម្រូវឲ្យតែខ្ញុំរើសយកតែប៉ុណ្ណេះតែប៉ុណ្ណោះមើលតែមើលកូនអឺខ្ញុំចង់បាននាងសយណាម៉ែងាប់អ៊ំប្រអ៊ំត្រីនឹងផលិតថ្ងៃណាកូនមកទៅឈួតទាំងអស់ចឹងណាមិនដឹងថាសយនោះគេពេញចិត្តខ្ញុំឬក៏យ៉ាងណានោះទេមិនសួរឲ្យណាកូនណាមនុស្សលែមប៉ុណ្ណេះអត់ពេញចិត្តក្មួយសយចាអ្នកម្ដាយក្មេងកូនប្រុសរបស់ខ្ញុំស្រីនេះដូចជ្រូករឈ្មោះឡើយអ្នកនេះមើលតែទុនផ្លន់ហើយក៏ស្អាតបានស័ក្តិសមនឹងធ្វើជាកូនប្រសាររបស់ខ្ញុំឥឡូវនេះខ្ញុំនឹងស្ដីដណ្ដឹងនាងធ្វើជាកូនប្រសាររបស់ខ្ញុំស្អាតដែរតែចរិតដឹងស្អីអ្នកម៉ែស្ដីដណ្ដឹងខ្ញុំចឹងឯងចាមុននឹងទៅស្ដីដណ្ដឹងសំសំណេកឲ្យហើយសិនណាអញបាត់ហើយលោកអើយព្រោះខ្ញុំគិតថាមកពីផ្ទះបើថាយើងត្រូវគ្នាសំណេកសិនតាមស្រួលណាក្មួយចឹងខ្ញុំលេងអាម៉ាក់ណាបងមកតែចឹងហើយទៅក្នុងចិត្តណាកូនណាបាត់ម៉ែទៅរកកន្លែងសម្រាប់សិនទៅគិតរោស៊ីអីទេនិយាយចឹងបើអីបាទតើវោហើយណារត់គ្នាឯណាលោកប្រុសនៅក្រោយខ្ញុំមកហើយនឹងណារត់ម៉ែពុកគាត់ចង់សួរជំរាបសួរនឹង
មើលចាស់បងបងរបស់ឯងបានរឹកគូសកររបស់គេអស់ហើយហើយរួចមួយហ្នឹងលោកបានសេចក្តីថាបងប្រុសព្រមទាំងបងប្រុសរបស់ខ្ញុំពេលនេះសម្រាប់រើសបានរកគូជីវិតរបស់គាត់រៀងខ្លួនហើយតាមមែនទេប៉ិនប្រកាសមែនហើយអញ្ចឹងនៅតែខ្ញុំម្នាក់តែប៉ុណ្ណោះនៅតែកូនមួយទីឥឡូវនេះកូនជ្រើសរើសដោយខ្លួនឯងទៅណាកូនអរគុណពុកម៉ែណាដែលផ្ដល់ឱកាសឲ្យកូនមានសុភមង្គលនៅពេលនេះអឺនៅមីតប៉ាឡាមានងាប់លោកប្រុសអើអាយទៅយកធូបអញបំអីតសៃមកអញបងបើវីបាទធូបក្នុងកម្មវិធីនេះបងឯងជាអ្នករៀបចំចាត់ចែងបាទរួចចុះឥឡូវនេះអស់អ្នកប្រឡងហើយតើមែនទេអស់លីងហើយអស់លីងហើយចាប់ហើយឥឡូវចេះបើសិនណាជាអស់អ្នកប្រឡងទៅហើយនោះយើងគិតថាបិទកម្មវិធីតែម្ដងចុះហ្នឹងអើយអត់មានបិទទេចាអត់មានបិទទេព្រោះងាប់មានជំងឺយកនោះអត់ទាន់ទៅអញទៅយកកមកចានបច្ចេកចាញ់ហាមឹងមឹងឯងអឺលោកអើយមកធ្វើមុខមកឯម៉េចនេះនៅអឹមអៀនបើថាម៉េចម៉េចចូលបន្ទប់ឲ្យផ្លឹបផ្លឹបចូលឯងយើងងប់ទៅគាត់ដេករុំភួយបបអីបាទឥឡូវនេះខ្ញុំគួរសម្រាប់គិតយ៉ាងម៉េចទៅបើបងបងរបស់ខ្ញុំទាំងពីរអ្នកណាមានគូជីវិតរៀងខ្លួនទៅហើយនៅតែខ្ញុំម្នាក់តែប៉ុណ្ណោះបាទហើយម្យ៉ាងវិញទៀតលោកកំពុងតែម្ដាយរបស់ខ្ញុំមានការហត់នឿយខ្លាំងណាស់ព្រោះថាចង់ឃើញកូនកូនទាំងអស់គ្នាមានសុភមង្គលបាទឥឡូវទោះបីជាយ៉ាងណាក៏ដោយខ្ញុំត្រូវតែសម្រេចទៅតាមបំណងរបស់លោកកំពុងអ្នកម្ដាយរបស់ខ្ញុំលោកប្រុសអាណិតខ្ញុំមកលោកប្រុសបាទកុំយកមានស្អីគេនឹងហេតុអីទៅលោកប្រុសអើអត់អើងអត់មានភ្នែកទេហ្នឹងអត់អត់បើខ្មែរទេហើយលោកអើយសក់នឹងអត់មានស្គាល់ជប៊ូទេណាហ្នឹងដើ2ម៉ែត្រវិញធំខ្លាំងផ្អួយញុកណាបងអីគួរតែស្ដាប់ខ្ញុំតាមការពិតទៅនោះមនុស្ស10គឺចិត្ត10ខុសគ្នាទាំងអស់ហើយមិនតែប៉ុណ្ណោះយើងមិនសម្លឹងមើលតែសបកកាយខាងក្រៅទេសំខាន់បំផុតណាខ្ញុំសម្លឹងមើលតែគាត់ទៅហាក់បីដូចជាមាននិស័យអន្តាអឺលោកក៏យោយោទៅមិនអោអញទេទៅហើយមាននិស័យតែតែប៉ុណ្ណឹងក៏ជើងចាំតែក្តីថាសម្ដីបងឯងពេលនេះចង់បបាយបាក់សុភមង្គលសម្រាប់អ្នកដតីឲ្យតាមទៅទៅលោកគេអញស្រែកបែកវត្តឡោះហើយអឺរត់ចោះល្អស្អាតអ្វីម្លេះនេះអត់មានបោះផ្នែកសុំបីតែបន្តិចទេលោកស្អាតខ្លាំងណាស់មើលទៅវងភ័ក្រណាលោកប្រុសទុំហាក់បីដូចជាផ្លែប៉មតែម្ដងហើយលោកប្រុសអីអត់មើលកភួនជើងភ្លៅប៉ិននេះបាទត្រង់ដឹងហើយដែលល្អស្អាតអឺមើលជើងតែផៃចការកភួនជើងនេះយកវៃណង្គោហ៎មើលទៅសម្លៀកបំពាក់ណាព្រមទាំងដងខ្លួនស័កសមល្អកណាខ្លាំងណាពេញចិត្តខ្ញុំតែម្ដងហើយលោកលោកប្រុសលោកប្រុសហេបាទអណិតខ្ញុំមកបើយកមានស្អីគេនឹងទុកចាំឲ្យខ្ញុំផ្លាប់សិនណាឲ្យខ្ញុំផ្លាប់សិនណាចាំយកបងឯងចង់ឲ្យខ្ញុំអត់គូមួយជីវិតតាមមែនទេលោកអើយទៅហាងណាក៏ធ្វើមិនចិត្តដែរមុខនឹងប្រហែល100ជ្រួញហ្នឹងស្អាតតាអឺតែប៉ុណ្ណោះបើសិនណាជាខ្ញុំបានថើបទៅមួយខ្សែទៅមិនដឹងអារម្មណ៍របស់ខ្ញុំយ៉ាងណាទេអូយអត់តន់ទេចាអត់តន់ទេចាំទៅទីឲ្យអ្នកប្រុសថើបទៅឧបកាយទៀតចាំកាយបើចាប់តាំងពីពេលនេះតទៅណាយើងនឹងសម្រាប់ចិត្តរស់នៅជាមួយនឹងគ្នាហើយគឺជាគូជីវិតណាអូយមែនណាមែនថើបលើហ្នឹងហ៎រួចចុះថ្មិញធ្លាក់តាមមួយតាអូលោកទូលសុផងអូអូអូអេសាអញអូអូបកពីអោអូក្បាល
លកលិតណានេះលោកប្រុសឯងមើលអង្គអស់ហើយចាប់នៅចាប់ហើយចាប់ហើយហ៎បាទទៅទៀតទៅអណាយោចាំមកអីគេលុយអេមកទេមិនស្អីគេនេះលុយឆៃអីគេលុយថ្លៃទឹកដោះអូមិនចង់អួតអញទៅបឹមផលបានអីលាក់ទឹកដោះអត់មានបឹមទេប៉ុន្តែបោះនាងខ្ញុំបែកនៅនឹងមិញឲ្យលាត់សូតាភុកគឺស្ដើងម្លឹងឡើងឲ្យគេបូមជ្រលលោកអើយផ្ទុះមកខ្ទាតពេញមុខអញប៉ិតតាអត់អើយប៉ិតតាអត់ទេប៉ិតតាអឺអូខ្មោចចូលហើយចិត្តតែងាប់អញបាត់តែមិនសុខចិត្តទេអូបោខ្ទេចខ្ទីអស់តែមិនសុខចិត្តតែអូកាលបងសុំស្នើថាខ្លួនកន្លងអូយ៉ាយ៉ាអូលោកអូមិនយកក៏ស៊ូរិតប៉ិតជាអត់មែនណាមិនប្រយោគអត់ទេសំសួរបន្តិចសួរមកផ្ទះនេះណាមកចេះមិនស្អីគេនេះសួររកតែអញទៅហើយផ្ទះនេះណានៅនេះណោនៅនេះណោហ៎អើទៅទៅដុតអានេះណោសិនទុំទៅអើងាប់អឺមើលអាវអីឡាបានឃើញអាវចងកបួចចងកបួច